សស្រីបងពុកម៉ែបងប្អូនតោះគ្នាស្វាគមន៍មកកាន់ Channel K Money Online ថ្ងៃនេះដែរខ្ញុំមានកម្មវិធីដែលរកលុយបានលឿនមែនទែនជាមួយកម្មវិធីហ្នឹងណាកម្មវិធីហ្នឹងគ្រាន់តែយើងកោះកាទៅគឺយើងអាចទទួលបានលុយឬក៏អាចទទួលបាន Bitcoin ពីកម្មវិធីហ្នឹងអូខេតោះឥឡូវកុំអោយខាតពេលយូរចូលទៅក្នុង Play Store ដើម្បីដំឡើងកម្មវិធីមួយហ្នឹងអូខេហ្នឹងហើយនៅពេលពុកម៉ែបងប្អូនទាំងអស់គ្នាចូលទៅកាន់ Play Store អាច search ឈ្មោះមួយនឹងបានឬក៏កុំឲ្យខាត PU អាចចូលទៅក្រោម description របស់ខ្ញុំហ្នឹងហើយចុចទៅខ្ញុំនឹងដាក់ link ហើយដាក់លេខកូដរបស់ខ្ញុំចុចឈ្មោះភ្លាមនឹងទទួលបានលុយភ្លាមពីកម្មវិធីមួយហ្នឹងអូខេតោះឥឡូវចុចបើកចូលទៅក្នុងកម្មវិធីនឹងទាំងអស់គ្នាទៅហ្នឹងហើយនៅពេលដំបូងគឺវាអត់លោតតម្រងបែបហ្នឹងទេគឺវាចេញតម្រងបែបនេះគឺងាយស្រួលទេចុះឈ្មោះមួយកម្មវិធីហ្នឹងអូខេឥឡូវចាំទីដែរហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចូលទៅក្នុងកម្មវិធីហ្នឹងគឺលោតតម្រងបែបនេះអូខេនៅពេលដែលលោតតម្រងបែបនេះពុកម៉ែបងប្អូនទាំងគ្នាអាចដាក់លេខទូរស័ព្ទយើងប្រើហងៃក៏បានឬក៏អាចsign in ជាមួយនឹង Facebook ក៏បានដែរហ្នឹងហើយបើសិនជា sign in ជាមួយ Facebook គឺយើងចុច like Facebook ហ្នឹងទៅហើយយើងចុចពាក្យថា confirm Facebook ហ្នឹងទៅគឺបានហើយហ្នឹងហើយនៅពេលបានហើយគឺវា load តម្រងបែបនេះយើងចុច like នេះទៅអូខេនៅពេលដែលចុច like ហ្នឹងទៅគឺយើងទទួលបាន1 like ហើយដល់វា load ចេញរហូតនេះ confirm វាទៅទៅហើយឥឡូវនេះចុច OK ទៅគឺចប់អូខេឥឡូវចូលទៅក្នុងកម្មវិធីនឹងបងប្អូនគ្នាហ្នឹងហើយនៅពេលដែលចូលទៅក្នុងកម្មវិធីនឹងបងប្អូនគ្នាគឺវា load តម្រងបែបហ្នឹងហើយខ្ញុំទទួលបាន1 dollar ចុច5 cent ហើយចំនួន coin កាក់របស់ខ្ញុំហ្នឹង 25,000 កាក់អញ្ចឹងយើងអាចធ្វើការកោសដើម្បីយកលុយនៅក្នុងកម្មវិធីហ្នឹងអូខេឥឡូវចុចកន្លែងហ្នឹងទៅហ្នឹងហើយខ្ញុំនឹងបង្ហាញមួយហើយធ្វើរូបរាងតាមគេហ្នឹងទៅបើសិនជាបានកុបិចក្នុង3ឲ្យទូបាន 5,000 ខោញហ្នឹងអូខេឥឡូវអត់បានទេអូខេឥឡូវចុចខាងក្រោមទៀតយើងបានមក 1,000 ជាងដែរហើយនេះបើសិនយើងមើលវីដេអូវាគុណនឹង2តែខ្ញុំមកឡើងជិលមើលអូខេខោប្រាប់ពួកម៉ែបងប្អូនអរគុណប៉ុណ្ណាហើយចុចឥឡូវខ្ញុំប្រាប់ពីរបៀបដែលដាក់លេខកូដណែនាំរបស់ខ្ញុំដើម្បីទូបានលុយពីកម្មវិធីហ្នឹងអូខេនៅពេលពុកម៉ែបងប្អូនអរគុណនេះត្បូងលុយតម្រងបែបហ្នឹងហើយកន្លែងមកក្រុមមើលមកខាងក្រុមមកឃើញតម្រងដោយអាក្បាលមនុស្សហ្នឹងចុចទៅហ្នឹងហើយនៅពេលដែលចុចហើយគឺពុកម៉ែបងប្អូនអរគុណនេះនេះទៅខ្ញុំទៅមើលលេខកូដរបស់ខ្ញុំសិននេះគឺលេខកូដរបស់ខ្ញុំ S5O2 0 OA ច្រឡំ0សំទោសហ្នឹងហើយយកលេខកូដមួយហ្នឹងទៅគឺយើងទទួលបានប៉ុណ្ណេះអូខេនៅពេលដែលយកលេខកូដហ្នឹងហើយគឺពុកម៉ែបងប្អូនទាំងគ្នាកន្លែងមកខាងក្រោមមើលប្រអប់កន្លែងប្រអប់សារនេះអូខេអញ្ចឹងយើងវាយកន្លែងហ្នឹងទៅយើងវាយអសតាមហ្នឹងទៅគឺវានឹងចេញតម្រងបែបហ្នឹងទៅអា
លេខកូដរបស់ខ្ញុំហ្នឹងហើយវាចេញនៅលើហ្នឹងហើយចុចឲ្យពាក្យនេះទៅនឹងទទួលបានលុយពីកម្មវិធីណាអូខេគឺងាយស្រួលហើយបើសិនជាយើងកោវិញគឺរត់តែងាយស្រួលទៀតគឺឆាប់បានលុយពីកម្មវិធីនេះទេឥឡូវកោមួយទៀតឃើញទេគឺងាយងាយស្រួលអត់មានបាក់ទេជាមួយខ្ញុំទៅឆែកកន្លែងតែទឹកលុយប្រមាណអានេះកន្លែងចောင်းគ្រប់មួយគេនេះចំនួនបើសិនពុកម៉ែបងប្អូនដល់គ្នាចង់ search កន្លែងទឹកលុយអាចចុចកន្លែងលុយនឹងតែហ្នឹងហើយចំនួន5ដុល្លារគឺវាឲ្យលក់ចេញកម្មវិធីរហូតដល់30ដុល្លារអូខេគឺងាយស្រួលមែនតើសម្រាប់ការលេងជាមួយកម្មវិធីមួយណាគឺខ្ញុំទៅតែឃើញមិនដែរគឺខ្ញុំ search ព្រមខ្ញុំក៏ឃើញយ៉ាងហើយខ្ញុំចង់ប្រាប់ពុកម៉ែបងប្អូនដល់គ្នាឲ្យលេងចឹងណាអូខេគឺកម្មវិធីងាយស្រួលឥឡូវសាកចុចលេងទៀតតើបើសិនជាវាអត់លូតចឹងយើងចុចមើលវីដេអូវិញពេលណាយើងចុចមើលវីដេអូតើគឺយើងនេះហើយអូខេយើងចាំរយៈពេលប្រហែលជាម៉ោងមិញចាំតិចចឹងហើយចាំមួយការពាណិជ្ជកម្មនឹងតិចទៅហើយចាំ5តោ2នាទីទៅអូខេគឺយើងនឹងអាចលេងកោបានហើយអញ្ចឹងការកោនៅក្នុងហ្នឹងគឺយើងអាចលេងបានអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាអាចលេងនៅក្នុងហ្នឹងបានកោទៅគឺយើងអាចនឹងឈ្នះរង្វាន់ពីកម្មវិធីហ្នឹងអូខេអឺគេគិតជាមិនទេក៏កាលេឥឡូវយើងកោតាមរូបរាងគេហ្នឹងតើអត់បើសិនយើងបានសន្លប់ឯង3យើងទូបាន200ឡាអូខេយើងទូបានប្រមាណទេឥឡូវចុចទៀតតើកោអូខេទូបានប៉ុណ្ណឹងខ້ອຍហ្នឹងហើយបើសិនជាចង់បានខွန်កន្លែងនេះទៀតយើងអាចចុចកន្លែងហ្នឹងទៅយើងមើលពាណិជ្ជកម្មវាវានឹងគុណហ្នឹងអូខេហើយចាំវាទៅយកពេល30វិនាទីគឺយើងនឹងអាចទទួលបានខွန်ពីកម្មវិធីណាហ្នឹងហើយណៃ complete បញ្ចូលលេខកូដដើម្បីទទួលបានលុយទាំងអស់គ្នាព្រោះឯកម្មវិធីងាយស្រួលកោទៅយើងអាចទទួលបានលុយពីកម្មវិធីហ្នឹងងាយស្រួលអូខេហ្នឹងហើយឡើយចាំតិចទៅវាចិត្តអស់ហើយអូខេវាអស់ហើយឥឡូវទៅយើងទូបានប្រមាណអូខេពីទូបានកាក់នេះឥឡូវចុចកន្លែងកាក់ហ្នឹងមើលឡើយចុចកន្លែងកាក់ហ្នឹងបងប្អូនដើម្បីទៅមើលអូខេដែលចំនួនកាក់នេះគឺចំនួន600,000គឺវាស្មើនឹង5ដុល្លារអូខេ100,000វាស្មើនឹង10ដុល្លារ150,000វាស្មើនឹង15ដុល្លារអូខេគឺងាយស្រួលមែនតើជាមួយការរើលុយជាមួយកម្មវិធីមួយនេះគឺយើងអាចបើកតាមប្រភេទផាបានបើសិនជាពួកបងប្អូនអ្នកគ្នា
អាចលេងជាមួយកម្មវិធីហ្នឹងគឺងាយស្រួលមែនទែនក៏ពួកបងប្អូនអ្នកលេងអញ្ចឹងតាហើយវាមិនស្រួលអាចសំណាងរបស់យើងគឺវាថាបានហើយឥឡូវបាន5សេនទៀតណាអូខេគេងាយស្រួលក៏ចុចទៅយើងកោកោវាទៅបើខ្ញុំបាននេះ3ខ្ញុំស្មើបាន10ដុល្លារអូខេឥឡូវបាន100ទៀតណាឥឡូវខ្ញុំចុចលេងទៀតហ្នឹងហើយយើងចុចមើលពាណិជ្ជកម្មវាតិចតិចទៅដើម្បីមិនយើងមើលទៅគឺវាគុណ2គុណ2យើងដើម្បីសំកាក់ដើម្បីបាន6លានអឺអូសំទោសដើម្បីបានមួយសែនគឺយើងនឹងទួបានអឺលុយ5ដុល្លារពីកម្មវិធីហ្នឹងហើយគឺងាយស្រួលអូខេអញ្ចឹងគឺចប់វីដេអូនេះហ្នឹងហើយគឺតែប៉ុណ្ណឹងទេខ្ញុំសាកឲ្យពួកបងប្អូនទាំងគ្នាអឺបានលេងអញ្ចឹងខ្ញុំឡាយនេះក៏យើងអាចលេងបានដែរអូខេតែលេងស្ពីងដើម្បីយកលុយឬក៏អានេះដោនឡូតហើយកន្លែងកដោនេះគឺកន្លែងចាញ់ចង់ពួកបងប្អូនដល់គ្នាសាក់តែគឺនៅក្នុងហ្នឹងគឺយើងអាចទទួលបានលុយអាចរកលុយជាមួយកម្មវិធីនឹងបានងាយស្រួលអូខេណៃបើសិនជាអ្នកមកថ្មីមិនទាន់បានជួយ Subscribe ក្នុង Channel របស់ខ្ញុំណៃកុំភ្លេចជួយ Subscribe អ្នកមួយហើយនឹងចុច Like ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូដែលថ្មីថ្មីដែលខ្ញុំផុសជារៀងរាល់ថ្ងៃរកលុយតាមរយៈ Online នឹងអូខេណៃណៃជួបគ្នានៅវីដេអូក្រោយ